ឧបត្ថម្ភធំដោយស្កុតប្រៃពងលឺចានស្កុតប្រៃផលិតពីសរសៃគុណភាពខ្ពស់ធន់ស្វិតជាមួយបច្ចេកវិទ្យាកម្ចាត់ស្នាមចេះស្នំពីស្រីអឹមសម្អាតរហ័សដុសខាត់លឿននិងប្រើបានយូរជាងគេ3ដងស្កុតប្រៃអាចកំបាំងសម្រាប់មេផ្ទះសម័យថ្មីភេសជ្ជៈអាយស៍ជួយអ្នកទទួលបានភាពស្រស់ស្រាយបំបត្តិភាពស្រាយទឹកនិងបង្កើនកម្លាំងខួរក្បាលរបស់យើងឲ្យសម្រេចបានភារកិច្ចគ្រប់បែបយ៉ាងប្រចាំថ្ងៃ ភេសជ្ជៈអាយកូឡាអាយរុចិត្រក្រូចឆ្មានិងទឹកសូដាអាយស៍គឺជាភេសជ្ជៈសម្រាប់យុវវ័យដែលនាំមកនូវភាពសប្បាយរីករាយនិងស័ក្តិសមសម្រាប់គ្រប់កម្មវិធីទាំងអស់អាយស៍វ៉ាតធឺហ្វាន់អូវ៉ាល់ទីនបន្ថែមរសជាតិដ៏ឆ្ងាញ់អូវ៉ាល់ទីនកំពលីតនូទ្រីសិនមានកាល់ស្យូមខ្ពស់ស្មើទៅដល់គូ2កែវសម្បូរដោយប្រូតេអ៊ីនវីតាមីននិងសារធាតុរ៉ែសំខាន់ៗញ៉ាំអូវ៉ាល់ទីនរាល់ថ្ងៃដើម្បីសុខភា
ហើយចូលមកឆាមរិកចៃអត់ឃើញក្នុង script ចឹងມັນខ្ញុំកំពុងឆ្ងល់ថាម្ហូបមាន9មុខហ៎មិនក៏ឃើញដាក់ម្ហូបនេះវាអត់មានក្នុងប្រយ៉ងចឹងអានោះដាក់ខាងក្រៅមកឆាមរិកចៃហ៎អានេះវាកាយបាត់ហ៎ម្ហូបឈ្មោះវាកាយបាត់នេះមានតែតលវាកាយបាត់នេះដល់អត់ទាន់មានម្ហូបមែនតា
rí cái lấy tóc to chà ni bông tia con bông bông chú em bà ủa mới tới rồi chưa tập lộ mà chắc bông bông cũng khơi đom đom nó cũng kết thà nôm bông so cái cứ bông tia con bị thằng chà chà ni bài lính tầm sò bà hay đi với phi trai cái thùng thay phi trai cái thùng thay bà ni nè cho chặt biệt thà plea plea giống đó bà còn một cái cứ bông con hydrogen អូមកកង hydrogen ហ្នឹងអីគេកង process ចាំហាងហើយចាំទីយ៉ាងណាតោះចောက်មកទីនេះអានេះវិញគឺលាយញោមហ្មងបងញោមមកកាក់ត្រីឆ្អើញោមមកកាក់ត្រីឆ្អើមិនមានសាជ្រូកចឹងគេលាយតែគេដាក់ញោមមកកាក់ត្រីឆ្អើសាជ្រូកជីសណ្ដែកដីមកគេហើយជុំមិននិយាយចេះហ្មងទៅអឺជីកជ្រូកទៀតញោមមកកាក់សាជ្រូកកន្លែងជីកជ្រូកញោមមកកាក់ខ្ទឹមក្រហមជីកជ្រូកត្រីឆ្អើជីពងទាកូនជីបេដូងជីបេដូងនឹងសាឡាត់ជីណាមួយទៀតនេះជីរណាមួយទៀតហើយនឹងខ្ទឹមលីងហើយនឹងម្ទេសអើយទៅបល់ឥឡូវចាប់ដាំភ្លក់មុំហុំមួយជិះមួយទៀតអត់ទាន់ទេណាហើយហើយត្រីត្រីកំថេបាទឥឡូវតែបែករំមុំហុំនេះមើលសិនបើបងប្អូនមើលឲ្យថាកំសម្រាប់ហាងគឺគាត់រៀបចំបាយឆានេះពិសេសដោយសារតែបាយឆានេះបើសិនបើយើងមានសាច់មានអីច្រើនញ៉ាំទៅកន្លងអញ្ចឹងយកមកញ៉ាំជាមួយម្ហូបអននេះគឺអត់សូវឆ្ងាញ់ទេអញ្ចឹងគឺគាត់ឆាតែបាយសាឆាខ្ទឹមសធម្មតាបាទអត់សាច់អត់អីទេនងណាបាទទៅជិះអីមកនោះមិនខ្លាំងមុនណាអូមកតែឡងមែនតែគេចង់ណាអរិកោសមាពេលបើកក្បាលដំបងដូចអត់អីទៅពេលចង់មកដល់កន្លែងនេះរៀងបើកក្បាលមិនចឹងរៀងដូចបាយអត់បាយអីនេះគ្រូចូលគ្រូចូលអីកំពុងតែភ័យញ៉ោអារ៉ានិយាយដល់ហ្នឹងអានេះអរិពេលចឹងអាណាត់ទេបងទៅពេលខ្ញុំចង់សក់តែភ្នែកវិញមិនអីអរិកោសមាដំបងហ្នឹងដំបងជួយចឹងបានតែពីរម្ដងទៀតបលិញចាប់ទៅនោះទៅអ៊ីវឆៃនេះបងឯងអត់ត្រូវនិយាយមួយស្អីស្អីចឹងណាអឺស្អីចូលមិនស្អីចូលអត់ដឹងហ៎80000ទៅពេលចឹងអាក់ហ្មងអាក់មើលកុំសមាហ្មងបងសុំសុំអាយទេអូនណាអូនណាយលីមុនអេហៅអូននោះមកឌីអូនសម្រាប់មកឆាមរិចៃពេលដែលជាទូទៅពេលដែលយើងញ៉ាំមកជាមួយមរិចៃក៏ញ៉ាំមួយមរិចបានយ៉ាងហិលបាទនេះពេលដែលយើងញ៉ាំមកមានរសជាតិហិលជាប់នៅនឹងស្រាប់តែម្ដងអញ្ចឹងសម្រាប់មកដែលស្រស់គឺយើងញ៉ាំទៅគឺឆ្ងាញ់មែនតើក្នុងមាត់របស់យើងក៏មានទាំងពងមកនឹងទៀតណាបាទចាតែមកមានពងអីមកមានពងបើវាអត់ញ័រតែចង់ឆ្ងល់ដល់ពេលហូបមកចាប់ដើមឆ្ងល់ឬមកវាកើតមកដោយវិធីណាហ្នឹងបើចូលចឹងដែរមិនមានដឹងទេមកកែប្រកបពូជកើតមកដោយវិធីណាអូពេលវាមានពពោះបងអត់ទេនិយាយថាពេលដែលកើតទៅណាមកនៅក្នុងពងបងនៅក្នុងខ្លួនមកដល់ពេលកើតមកកើតដោយអូយគេមានដូចតែផលយើងអញ្ចឹងចេញតាមហ្នឹងអញ្ចឹងអូយនេះលេងយីមែននេះមែនណាដឹងពីសៅឡប់កងដឹងថាណាគេថាទេអីអត់ដែរមើលខ្ញុំខ្ញុំមិនសារមើលឯកសារសាត់ទេណាអញ្ចឹងចាកាត់មកមកខ្ញុំសម្រាប់ជួយចិត្តមើលទេតែមកកូនស្វាយចិត្តមើលអីសាសដែរអូជិះមកបានមកកាប់ទៀតមានអីទេមានតែខ្ញុំមកព្រឹងនេះចាចាំមកកូនមើលសមើលមុខមើលសមើលមុខទីមែនអឺដូចមើលស្ញាញ់អស់មកដូចដូចឡើងលើដើមឈើញ៉ាញ់អស់ទៀតពេលនេះមកខ្ញុំគាត់ជួយចិត្តមើលសេះហ្នឹងហើយមើលសេះពេលវិធីបន្តពូជរបស់សេះអូចឹងទៅកូនកាត់មកស្អាតសេះអរេកូនកាត់មុខនឹងឈ្មោះបកាយសេះចុះ animal planet នេះវាមានតែសេះឯអ្នកបកការឹងទេឈុតហ្នឹងវាអត់សឹងមានមនុស្សទេសម្រាប់វាច្រើនសត្វដែលយើងកើតមកតែថាទៅជាមនុស្សនេះសារតែមានអ្នកបកការសេះហ្នឹងតែមានអីបងមុខកោសមាកាត់មកមនុស្សទេតើឌីលណាឌីលអត់ឌីលមានឌីលណាចូលរួមបងឥឡូវហូបអីបន្តទៀតពីកូនរបស់ពិសេសបាទសេះគេណាហូបក្នុងទៀតកូនអត់ទេមនុស្សសេះញ៉ាំបានមួយពីរតែញ៉ាំច្រើនអត់ល្អទេចាំលុតបកទាំងអត់តែគេថាមនុស្សសេះពេលញ៉ាំចឹងពេលញ៉ាំពងទីកូនច្រើនពេលមានកូនកូនខូចចឹងមិនដែរនិយាយមែនតាអេកូនខូចអីកុំឲ្យកូនមុខសេះតែពួកយើងគួររមៀនបាយឆាតែមួយសិនតើតែបើសិនជាមានភ្នៀវគាត់ចង់កំងសាច់គាត់មានទេតែបងមានតែតែឆាសាច់នេះគឺយើងញ៉ាំមួយម្ហូបបាទតលាន់បាទពងទីកូនឆ្ងាញ់ទេបងហើយយើងក៏ទៅញ៉ាំម្ដុំតាមរបៀប
ซีขอยางอ่ะบ่แกตรงมวนพุงติโกนปองอ่ะนั่นหั่นสงจําอย่างสาสั่นอ่ะมื้อเบิ่มแต่นี้แกแบบจุ๋อแอมให้รู้ชื่อมีตึกจลุออกไปเลยบ่าต่อมาទៀតជាប្រភេទមីនូដែលកំពុងតែមានការពេញនិយមគឺប្រភេទពួកភ្លាតែភ្លានេះគឺមានតែខ្ទឹមក្រហមបំពងបាទនេះគឺភ្លាត្រីជាមួយនឹងត្រីខ្ទឹមសហ្នឹងហេតុខ្ទឹមហេតុខ្ញុំមានរងថាខ្ញុំធ្លាប់ order ហាងម្ហូបហ្នឹងឲ្យទៅយកតែញ៉ាំហ្នឹងមកឌីអញ្ញាំហ៎ខ្ញុំញ៉ាំហ្នឹងឯងខ្ញុំចាប់ឡៃនេះឆ្ងាញ់ណាស់ឯងអូក៏ប្រកែដល់ខ្ទឹមហ្នឹងញ៉ាំឲ្យស្រួលហ្នឹងញ៉ាំញ៉ាំមួយសាច់ដាក់កាមេរ៉ាជប់ឈីហ្នឹងនេះតែមែនតែញ៉ាំកោឆ្អាបទេដោយសារតែវាមានក្រហមហើយនឹងខ្ទឹមសខ្ទឹមក្រហមអកខ្ទឹមក្រហមអកខ្ទឹមក្រហមផងបាទបាទរសជាតិឆ្ងាញ់ល្មមដោយសារតែត្រីគាត់ឆ្អិនល្មមបើសិនមិនឆៅពេកអ្នកខ្លះគាត់អត់ចេះញ៉ាំឆៅគាត់អាចនឹងអត់ហ៊ានញ៉ាំទេបាទដូចខ្ញុំអ្នកអត់សូវចេះញ៉ាំរបស់ឆៅដល់ចឹងទៅបើសិនបើត្រីនៅយ៉ាងឆៅឬកោឆាចេះញ៉ាំតែគាត់ធ្វើល្មមនិយាយបាទអូបងឆៃពេកអត់ចេះញ៉ាំឆៅអញ្ចឹងពេលមានប៉ុនបាយអញ្ចឹងហ៎ពនគាត់ជិតស្ងោញៀវស្អីស្រញៀវយល់អត់មកគេញ៉ាំអាហ្នឹងអាហ្នឹងគេទៅតាមបាត់បែនតាមហូបដែរញៀវនេះឈាមឈាមឆ្ងាញ់ណាស់ណាឈាមឈាមឆ្ងាញ់បាទគាត់សម្ាយជិតរបស់ឆៃជិតអីជាងគេអូយស្ទ័រអូយស្ទ័រចំណុចពិសេសរបស់អូយស្ទ័រឆ្ងាញ់នៅពេលណាអ្ហាខ្ញុំជក់ចុងក្រោយឯងអានជក់ពេលនៅទឹកទឹកឯងយើងមានដាច់លិតពីជិតជិតអូហើយមានខ្ទឹមក្រហមតិចតិចទៀតណាអូយឈ្ងុយណាអូយអូយឥឡូវយើងដាក់មុខម្ហូបបន្តទៀតគឺញាំស្វាយខ្ចីជាមួយនឹងជាតិជ្រូកមានត្រីឆ្អើរមានគាគ្រប់មុខតែម្ដងបាទម្ដងខ្ញុំសង្កត់ទៅណាតំញាំស្វាយខ្ចីដល់ពេលដាក់ចូលមកដូចមួយជិតដូចមកកាក់អញ្ចឹងវាលាយគ្នាបងឯងហើយញាំកាក់ឯងអូគេប្រកាសមួយថ្ងៃមកកាក់ឯងគេប្រកាសវងអានដំបងប្រកាសវាឈ្ងល់តាប៉ុនជ័យខធ្វើស្ដាយជុំទឹកក្លែងប៉ុនស្ដាយមនុស្សយកចាបងប្អូនចាសូមទស្សនាចាមើលអច្ឆិញ្ញាចាណាបងប្អូនណាអាព្រោះហ៎ហ៎ឬសុំវិញច្រើនបន្តិចទៅចូលចិត្តហ៎និយាយខ្លាំងងំមកគាត់គឺមែនមានអតិជាតិជូរគេមានអាមានអីក្នុងទៀតហើយមានប្រគេធៀមមានអីបាទតែពេលរសជាតិមកកាក់ដែលពេលញ៉ាំទៅដូចមិនចាំជាមកកាក់គឺមិនចាំស្វាយចាចង់ទៅស្វាយបន្តិចកាក់បន្តិចគឺនៅកដាលតែរសជាតិឆ្ងាញ់មិនសិនបើយកធំផ្លែមកកាក់សិតញ៉ាំទៅដូចជាដូចជាកាក់បាទដូចជាកាក់ដល់នេះមកកាក់មកវិធានសួរទេនេះអត់ទៅបន្តទៀតទេនៅមុខមកហោមានធំហ្នឹងយកទីទៅមកកាក់ហ្នឹងបាទមកកាក់កំងមកកាក់ម៉ាយផៃហើយទៅបកគាត់មកកាក់គាត់មានប្តីហើយមិនដូចជាមានប្តីមិនសូវឆ្ងាញ់ទេអូហើយនៅដើមប្រៃអះដើមស្រែជក់ដើមស្រែបាទមួយទៀតគឺស៊ុបខួជ្រូកបាទអញ្ចឹងលើសម្រាប់ស៊ុបខួជ្រូកគឺគេពេញនិយមចាឥឡូវគេចូលចិត្តញ៉ាំច្រើនចាដល់ពេលណានេះមានអត់ថាស៊ុបស៊ុបនឹងមានខួអត់ចង់ឌីលមែនអត់ថាស៊ុបស៊ុបនេះមានខួអត់គេដាក់ខួឲ្យអត់គេដាក់មកមានអស់ហើយគេដាក់ក្រាប់មកចាតែប៉ុន្តែសម្រាប់ខួជ្រូកនេះយើងញ៉ាំនៅពេលណាដែលយើងផ្ដាសាយអត់សូវស្រួលខ្លួនអីយើងញ៉ាំចាបាទឬមួយក៏អាការៈដូចថាធីងខោងអីចឹងណាចាដល់ដើមដើមមិនទៀងអីអាហ្នឹងដល់អត់មានអត់មានបាទអូខួជ្រូករូបរាងចឹងឯណាខ្ញុំវាអញ្ចឹងដែរចុះខួមនុស្សមិនវិញណាដូចខុសសមាចឹងនេះគុំមនុស្សដូចតែគ្នាទេយល់អត់គាត់សំខាន់អ្នកខ្លះគាត់មានខួរដែរតែគាត់ចេះប្រើអូហ្នឹងហើយគេមិនមើលមកខ្ញុំអញខ្ញុំនិយាយចោលទេអូនិយាយមើលមកនេះគេអីនិយាយអត់ខួរចេះប្រើអត់ទេតែឯងខ្ញុំចង់បញ្ជាក់ថាទៅនេះខួរជ្រូកចាប៉ុន្តែសម្រាប់អ្នកខ្លះចាហើយចាំចោលមកទៀតអ្នកខ្លះចឹងគាត់មានខួរដែរតែគាត់ចេះប្រើចាចឹងទៅពេលដល់អត់ចេះប្រើទេហើយខ្ញុំចោលមកនេះដាក់ឲ្យចោលអត់ទេសាយខ្ញុំជួយចិត្តសាយចឹងពេលណាដែលយើងអត់មានក៏ពិបាកក្នុងការដែលប្រើអ្នកខ្លះទៅខលចោល20 30ដងក៏មិនលើអូថាខំបន្តតែអ្វីចឹងអត់ទេ
កូនស្មាក់នឹងតែខ្ញុំមកថាយើងហ្នឹងខ្ញុំអាចចង់ជើងខ្ញុំអត់ទេខ្ញុំដាក់ជើងមកចែកមែនដាក់មកពីជន់ពីលើលោកអើយលោកចែកកូនស្មាក់ហ្នឹងកុំឲ្យបងប្អូនទាំងជនគាត់ឃើញកូនស្មាក់ឯងក្រុមណាអ្នកខ្លះគេត្រៀមចូលក្រដាស់ហ្នឹងណាមែនដល់ឃើញកូនស្មាក់ឯងក៏ប្រឹងខាន់ទៅទៅហើយចុះពេលគាត់យកខ្ញុំយកពេលញ៉ាំអាហារមែនគាត់យកខ្ញុំពេលយកដាក់ហ្នឹងគេមើលអេយកពេលយកមិនអាហ្នឹងបន្ទាប់ហើយទេតែអាមុនហ្នឹងគេត្រូវមើលពីរបៀបយើងរៀបចំនេះនារីខ្មែរចេះរៀបចំចេះទុកដាក់មកអាចារ្យការងារនឹងបានឆាប់មានគ្រូសាអូយរៀបចំមិនទេអ្នកចានណាឈ្នះលៀងរាល់ថ្ងៃនេះរួមការងារចង់ងប់ញ៉ាំអីបកចោលបោះចោលទៅទីថ្មីទៅឬក៏ទិញចានស្នោទៅងប់អើយប្តីបើមិនយល់ពីខ្ញុំយកធ្វើប្តីទេអូយលោកអូមនុស្សខ្ញុំមានប្រការមកខ្ញុំមិនសូវចេះរើម៉ាណែតែថាយកខ្ញុំទៅទួយកាប៉ិតជីវិតខ្ញុំអូគេលេងទឹកមុខតែគាត់គឺសម័យនិយាយថាហងៃអាបញ្ជីកុំត្រាដែលថាត្រូវប្តីត្រូវធ្វើតាមអីខ្លះហ្នឹងបាយគ្រប់អស់នៅគ្រប់ហីមានណាផុស Facebook ហ្នឹងនិយាយទៅគ្រប់តែខាងប្តីខ្ញុំខ្វះច្រើនមានត្រា40គេ39គេបានហ្នឹងណាគេខ្វះ1ខ្ញុំ40ខ្វះអស់បងពីក្មេងពីក្មេងពេលញ៉ាំម៉ាក់ក៏បច្ចុកអីចឹងអត់ធ្វើទេដែរគាត់ដាក់ចូលមាត់ហើយគាត់ថានេះអត់បានទេមើលទៅមើលចាត់ទុកនេះជាកូនអត់ទេខ្ញុំធ្វើវិញអត់ទេខ្ញុំវិញខ្ញុំវិញអូម៉ៃឌីអីនោះអីញ៉ាំក្មេងឆ្អែតអីមិនចឹងមិនចាចាក៏ទៅបាច់ធ្វើចឹងគាត់ឲ្យតិចគាត់ផ្លាស់ទៅដាក់លោកមកគាត់សិនតិចឲ្យបានឲ្យកូនហូបចុះគាត់ភ្លុំទៅទៅចាំបាច់ធ្វើភ្លុំក៏ខ្លាចច្បាស់ថាគាត់ខ្លាចច្បាស់តិចអីដាក់ចូលមកខ្ញុំងុំយកដាក់លិតហើយគេឆៃអូយហើយជឿសេះអត់ទេពេលគាត់ទៅពីមាត់ឲ្យមកបេមីមកនេះនិយាយមិនបើបើខ្ញុំតែយើងមិនថាមិនសឹងយើងពីក្មេងយើងយល់អញ្ចឹងហ្នឹងហើយខ្ញុំជឿស្លាប់មកអេម្ដាយកូនគេយើងចេះមិនអត់តែគាត់ធ្វើបានតែមើលកូនទទួលចឹងដែរណាកូនខ្ញុំក៏មានដែរធ្វើចឹងទៀតណាឥឡូវអង្គុយទៅបាយជុំនេះកូនកន្លោះកំមគាត់ដែរធ្វើចឹងដាក់កូនហ្នឹងគាត់ទៅបាទទួយចឹងហ្នឹងគាត់ទៅគាត់ស្គាល់គាត់ដឹងអីតែគាត់ក៏លេងដែរពុកម្ដាយពីច្រើនគាត់យល់ថាចេះក្មេងសំណាមាត់មនុស្សចាស់អាចមានមេរោគច្រើនអញ្ចឹងដល់ពេលដាក់ទៅក្មេងនេះក្មេងទៅអញ្ចឹងឥឡូវគាត់លេងហើយផ្លាស់ប្ដូរហើយបាទសុខគួរកន្លែងដតៃហ្នឹងគឺត្រូវការដាក់អំបិលម្រេចហើយច្បាច់គោឆ្មាទេបើមានជាតិតែសម្រាប់ហាងញ៉ាំយើងចាំថាគួរគាត់គេញ៉ាំយើងមិនគួរគាត់មិនហាងគេទេមិនចេះញ៉ាំតែហាងខ្ញុំគឺនៅណាខួរគាត់គួរអត់ទេគួរជ្រូកនឹងហាងគាត់អត់ទៅសុខគួរគាត់ចាំតែឆ្ងាញ់គួរគាត់សុខគួរជ្រូកនឹងហាងរបស់គាត់សុខគួរជ្រូកនៅហាងរបស់គាត់នៅហាងឆ្ងាញ់របស់គាត់ហ្នឹងហើយអត់ទេហាងគេឈ្មោះញ៉ាំតែមិនហាងឆ្ងាញ់ខុសទេអូយហត់តែមកនិយាយបងម៉ូតខ្លួនឯងឯណាបានជុកដីសំណាមកមនុស្សអីល្អល្អយ៉ាងហ្នឹងយើងគេចឹងណារូបរាងចំណេះក៏មានបកែក៏បកែរកស៊ីក៏ចេះដូចគេក៏ចេះដូចចម្រាស់គេតែយ៉ាងទីយ៉ាងទៅខ្ជិលតិចបាទអរគុណបន្តទៀតយើងនឹងសាកមុខម្ហូបពិសេសពីរមុខប្រចាំហាងញ៉ាំគឺមានស្ងោជ្រូកក្តាមស្រែរួមជាមួយនឹងបង្កងអ៊ីត្រេនៅ3ចា3មកចង់ប្រឡងមកគ្នាហ្នឹងថាចង់ផ្ញើមិនឯស្មាតទឹកដូងអរចង់ផ្ញើទេអូបាទពាក់ក្រោយយើងនឹងបន្តភ្លុំម្ហូបជាបន្តទៀតពេលនេះសូមសម្រាប់ម្លេះសិនបាទ